បតជាមិនធម្មតាទេបតចម្រៀងពីរបតរបស់វ៉ាន់ដាបានជួយឲ្យលោកគ្រូបង្រៀនសាលាធម្មនៈជាពីរជំងឺបាក់ទឹកចិត្តចាប្រម៉ែសរបស់យើងថាតើរឿងរ៉ាវយ៉ាងម៉េចទៅវិញហើយបតចម្រៀងពីរបតដែលលោកវ៉ាន់ដាបានច្រៀងនោះបតអ្វីខ្លះ ជា hay chuay គាត់ក្នុងលក្ខណៈបែបម៉េចអញ្ចឹងយើងចូលទៅលំអិតរឿងរ៉ាវព័ត៌មាននេះទាំងអស់គ្នាតែម្ដងដោយតែប្រຫມတ်មួយចំនួនជាពិសេសយុវវ័យបានដឹងរួចមកហើយកាលពីរាត្រីថ្ងៃទី17ខែកញ្ញាឆ្នាំ2022កន្លងទៅនេះការប្រកួតតន្ត្រីរបស់តារាចម្រៀង Rap Wanda បានរៀបចំធ្វើឡើងនៅឯទីក្រុងភ្នំពេញដោយមិនត្រឹមតែមានការសម្ដែងរបស់ Wanda តែម្នាក់នោះទេពលគឺមានការចូលរួមពីសិល្បករដ៏មានប្រជាប្រិយភាពក្នុងបកម្មបារមីនិងតារាចម្រៀង Rap ពីប្រទេសថៃមកពីបកម្ម ហេតុត្រែនចូលរួមផងដែរការប្រគំតន្ត្រីដែលមានការចូលរួមពីអ្នកទស្សនាអ្នកគាំទ្រមិត្តសិល្បៈករសិល្បករណីទាំងជាតិនិងអន្តរជាតិប្រមាណជាង5000នាក់នៅអតិក្រុងភ្នំពេញនោះបានធ្វើឲ្យឆាកតន្ត្រីនារីត្រីនោះកាន់តែធ្វើឲ្យមានភាពអស្ចារ្យយ៉ាងខ្លាំងក្នុងនោះបាទទោះជាការរៀបចំនៅក្នុងទីក្រុងភ្នំពេញបានបានចាត់រួចរាល់ហើយក្តីតែរូបភាពវីដេអូក្នុងរិត្រីដកក្រាក់នោះនៅតែមានការចែករំលែកបន្តបន្ទាប់នៅក្នុងបណ្ដាញសង្គមផងដែរជាក់ស្ដែងការពីរិត្រីថ្ងៃទី20ខែកញ្ញាឆ្នាំ2022កន្លងទៅនេះវណ្ដា ក៏បានបង្ហោះរូបភាពនៃដំណើរការរៀបចំកាវវិធីនៅក្នុងទីក្រុងភ្នំពេញដែលក្នុងនោះមានរូបភាពមួយសัญลักษณ์របស់អ្នកគមត្រម្នាក់ដែលជាគ្រូបង្រៀនបានធ្វើឲ្យមហាជនចាប់អារម្មណ៍នឹងច័យរំលេចជាច្រើនដែលលោកបានបញ្ជាក់ថាបតចម្រៀងពីរបតរបស់វ៉ាន់ដាបានធ្វើឲ្យលោកជាពីជំងឺបាក់ទឹកចិត្តក្នុងនោះលោកគ្រូបានសរសេរសំណេរលើទូរសាពរៀបរាប់ថាបត The Moon និងបត Wooden Box ជួយខ្ញុំឲ្យជាពីជំងឺ Depression អរគុណវ៉ាន់ដាពីខ្ញុំសុខុម តារគ្រូបំរៀនសិលធម៌ត្រើបានឃើញសំណេរ nij ពីបົດចម្រៀងទាំងពីបົດខាងលើដែលអាចជួយឲ្យលោកគ្រូជាពីជំងឺបាក់ទឹកចិត្តបាននោះក៏មានមហាជនអ្នកគាំទ្រជាច្រើនបានចូលទៅបញ្ចេញមតិរំភើបចិត្តហើយលើកឡើងថាចម្រៀងរបស់វណ្ដាមិនមែនត្រឹមតែជាดนตรีគ្រាន់តែស្តាប់តែគឺជាផ្នែកមួយនៃការផ្តល់កម្លាំងចិត្តដល់អ្នកស្តាប់ថែមទៀតផងចាប្រហែលសម្បាញនេះគឺជាការផុសរបស់គាត់និយាយទៅគឺ រំភើបរំភើបចំនួនគាត់ទុបីនៅក្នុងលក្ខខណ្ឌឯបែបមិនក៏ដោយប៉ុន្តែសម័យខ្លួនគឺគឺទៅតัวបាននៅអារម្មណ៍ដែលល្អទៅឡប់មកវិញហើយអាចចែកពីរជំងឺបាក់ទឹកចិត្តរបស់ខ្លួនបានចាបទចម្រៀងរបស់វណ្ដានីមួយនីមួយគឺខ្ញុំបានស្ដាប់ដែរបងប្អូនហើយថាជាហ្វេនរបស់គាត់ដែរហើយខ្ញុំស្គាល់គាត់តាមរយៈបទចម្រៀងមួយបទដែលគាត់បានច្រៀងជាមួយនៅលោកតាកុងណៃណាចាគេទៅគឺបទហ្នឹងផ្តុខ្លាំងមែនតើខ្ញុំស្គាល់គាត់តាមរយៈបទហ្នឹងហើយខ្ញុំក៏ចូលទៅស្ដាប់នៅបទចម្រៀងផ្សេងៗរបស់គាត់ដែលគាត់បាន ក៏ដូចជាពេលថ្មីថ្មីចុងក្រោយនេះដូចគ្នាផងដែរណាប្រិយមិត្តយើងចា៎អញ្ចឹងជឿជាក់ថាហ្វេនហ្វេរបស់វ៉ាន់ដាចូលរួមរំភើបចិត្តនឹងស្ដាយនឹងការរំភើបជាមួយនឹងលោកគ្រូសិលាធម៌ម្នាក់នេះដូចគ្នាផងដែរហើយសម្រាប់ប័ណ្ណចម្រៀងរបស់វ៉ាន់ដាមួយមួយចាភាគច្រើនគឺមានអត្ថន័យបង្កប់នឹងការអប់រំច្រើនចាចាដូច្នេះសម្រាប់បងប្អូនយើងអ្នកដែលគាត់តាមតែគ្រប់តត្រួតប័ណ្ណចម្រៀងរបស់វ៉ាន់ដាឃើញព័ត៌មាននេះហើយកុំភ្លេចចូលរួមស្អែកទាំងអស់គ្នាផងណាចែករំលែកទាំង បន្តយើងខ្ញុំសូមគោរពលាត្រឹមប៉ុណ្្នឹងជួបគ្នានៅពេលដំណៀងក្រោយក្រោយសូមអរគុណ